អាហារដ៏អាក្រក់បំផុតចំនួន3ដែលអាចសម្លាប់អ្នកដោយមិនដឹងខ្លួនចាទី1មីកញ្ចប់អ្នកណាខ្លះចូលចិត្តញ៉ាំមីកញ្ចប់ស្ដាប់ហើយគួរតែផ្លាស់ប្ដូរបានផ្លាស់ប្ដូរទៅគឺអត់មានអីដែលជួយទៅដល់សុខភាពទេវាឆ្ងាញ់មែនវាស្រួលមែនប៉ុន្តែវាបានផ្ទុកនៅសារធាតុបន្ថែមមិនល្អដូចជាសារធាតុរក្សាទុកយូររសជាតិសពនិមិត្តបន្ថែមហើយពួកវាស្ទើរតែគ្មានតម្លៃអាហារូបត្ថម្ភតែម្ដងចាហើយជាពិសេសមួយទៀតហ្នឹងគឺមានជាតិសូដ្យូមមានថាជាតិអំបិលហ្នឹងខ្ពស់និងខ្លាញ់អាក្រក់ផងដែរដែលបង្កើនហានិភ័យនៃជំងឺបេះដូងនិងបញ្ហាសុខភាពផ្សេងៗទៀតបញ្ហាធាត់លើសគីឡូផងដែរទី2 margarine ប្រភេទដូចជា beurre អញ្ចឹងជាញឹកញាប់ត្រូវបានគេផ្សព្វផ្សាយថាជាជម្រើសដែលល្អសម្រាប់សុខភាពជាងការញ៉ាំ beurre ក៏ប៉ុន្តែវាត្រូវបានផលិតឡើងដោយប្រេងអ៊ីដ្រូសែនដែលផ្ទុកជាមួយនឹងខ្លាញ់អាក្រក់ខ្លាញ់មិនល្អហ្នឹងណាដែលខ្លាញ់មិនល្អហ្នឹងហើយគឺត្រូវបានភ្ជាប់ទៅនឹងហានិភ័យខ្ពស់នៃជំងឺសរសៃឈាមខួរក្បាលនិងបញ្ហាសរសៃឈាមបេះដូងផងដែរជាពិសេសនឹងមានជំងឺផ្សេងទៀតចាហើយចំណុចទី3គឺពណ៌ចំណីអាហារពណ៌សពនិមិត្តចាពណ៌សពនិមិត្តគេរកឃើញនៅក្នុងអាហារកែច្នៃជាច្រើនដែលជាបញ្ហាធ្វើឲ្យក្មេងៗមានបញ្ហាអាឡែហ្ស៊ីសូម្បីតែកើតជំងឺមហារីកទៅលើក្មេងផងដែរអញ្ចឹងគួរតែជៀសវាងបានគួរជៀសវាងអ្នកទាំងអស់គ្នាញ៉ាំបានតែញ៉ាំក្នុងបរិមាណតិចតួចបំផុត